សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវប៉ុតទៀតហើយដែលមានចំណងជើងថាមើលជោគវាសនារបស់អ្នកតាមរយៈខ្សែបាត់តៃខាងឆ្វេងជានេះថាឈុត 100% បាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាជាមួយខ្ញុំបាទបាទដៃស្ដាំរបស់មនុស្សច្រើនជាដៃដែលសកម្មច្រើនជាងគេចំណែកឯដៃឆ្វេងជាអ្នករងអំពើនៅពេលដែលយើងចង់ដឹងពីចរិតលក្ខណៈពីដូនតាជំនាន់មុនយើងតែងតែមើលបាតដៃខាងឆ្វេងចំណែកឯបាតដៃខាងស្ដាំត្រូវបានគេមើលនៅពេលដែលយើងចង់ស្វែងរកអ្វីមួយដែលតាក់ទងទៅនឹងការផ្លាស់ប្ដូរចរិតលក្ខណៈពីដូនតាផងដែរដូច្នេះបាតដៃខាងឆ្វេងអាចប្រាប់យើងពីអ្វីអ្វីគ្រប់យ៉ាងតាក់ទងនឹងសមត្ថភាពតពីដូនតានឹងអាចមើលឃើញពីអនាគតរបស់យើងផងដែរចំណែកឯបាតដៃខាងស្ដាំគឺបង្ហាញយើងពីអ្វីអ្វីដែលយើងបានសម្រេចជោគជ័យរហូតមកដល់ពេលបច្ចុប្បន្នមនុស្សដែលមានបាតដៃតូចត្រូវបានគេចាត់ទុកថាជាមនុស្សដែលឧស្សាហ៍ព្យាយាមនិងចំណាយពេលតិចតួចគិតអំពីអ្វីដែលគេគួរធ្វើខាងក្រោមនេះយើងនឹងបង្ហាញពីរបៀបមើលខ្សែបាត់ដៃឲ្យបានត្រឹមត្រូវផងដែរខ្សែជីវិតខ្សែនេះចាប់ផ្ដើមត្រង់ចន្លោះមេដៃនិងចង្អុលដៃហើយឆ្ពោះទៅកាន់កដៃខ្សែវែងហើយជ្រៅមានន័យថាអ្នកនឹងមានសុខភាពល្អហើយអាយុវែងបើខ្សែនេះបែកខ្នែងចេញត្រង់កន្លែងណាមួយបញ្ជាក់ពីសំណាងអាក្រក់ឬក៏ជាជំងឺខ្សែក្បាលខ្សែក្បាលស្ថិតនៅពីលើខ្សែជីវិតខ្សែវែងហើយជ្រៅមានន័យថាជាមនុស្សមានចិត្តរាយមាយហើយខ្សែខ្លីហើយជ្រៅបានន័យថាអ្នកជាមនុស្សមានចិត្តធម៌មេត្តាប្រសិនបើខ្សែដាក់ចុះក្រោមឈ្មោះទៅរកទីតាំងមួយមានន័យថាអ្នកជាមនុស្សចូលចិត្តសប្បាយរីករាយជាខ្លាំងអ្នកជាមនុស្សធុញទ្រាន់នៅពេលដែលខ្សែធ្វើដំណើរឈ្មោះទៅខាងលើនោះបានន័យថាអ្នកជាមនុស្សមានហេតុផលនិងចូលចិត្តស្និទ្ធស្នាលនឹងមនុស្សភេទផ្សេងគ្នាផងដែរបញ្ហាឈឺក្បាលរ៉ាំរ៉ៃនឹងកើតមានចំពោះអ្នកដែលមានខ្សែ2-3រត់កាត់ក្បាលខ្សែក្បាលផងដែរមួយចំណុចទៀតគឺខ្សែបេះដូងខ្សែចាប់ពីម្រាមដៃកូនឆ្ពោះទៅកាន់ម្រាមដៃចង្អុលជាខ្សែនៃបេះដូងខ្សែជ្រៅត្រង់ហើយវែងមានន័យថាអ្នកជាមនុស្សមានចិត្តស្មោះនិងមានមេត្តាធម៌ខ្លាំងបំផុតប្រសិនបើចុងខ្សែបេះដូងស្ថិតនៅចន្លោះម្រាមដៃចង្អុលនិងម្រាមដៃកណ្ដាលអ្នកជាមនុស្សល្អហ៊ានលះបង់ចុងខ្សែបេះដូងស្ថិតនៅពីក្រោយម្រាមដៃកណ្ដាលគឺបង្ហាញថាអ្នកគឺជាមនុស្សដែលតម្រង់គោលដៅជីវិតឆ្ពោះទៅរកវិជ្ជាជីវៈផងដែរខ្សែបេះដូងនិងខ្សែក្បាលនៅចិត្តគ្នាបញ្ជាក់ថាចិត្តអ្នកគឺគិតច្រើនជាអ្នកចេះគ្រប់គ្រងលើអារម្មណ៍ចំណែកមួយខ្សែទៀតគឺខ្សែគ្រោះកម្មខ្សែគ្រោះកម្មរបស់អ្នកគឺលាតសន្ធឹងចាប់ពីម្រាមដៃកណ្ដាលទៅដល់កដៃប្រសិនបើខ្សែគ្រោះមានលក្ខណៈជ្រៅជាងខ្សែជីវិតប្រសិនបើខ្សែនេះចាប់ផ្ដើមត្រង់កណ្ដាលបាតដៃបានន័យថាអ្នកយូរនឹងទទួលបានជោគជ័យនៅក្នុងជីវិតប្រសិនបើអ្នកខ្សែនេះមិនសូវដែលមើលឃើញនោះទេបញ្ជាក់ថាអ្នកត្រូវមានការប្រុងប្រយ័ត្ននិងសេចក្តីរំខានច្រើនពីមនុស្សអាក្រក់ព្រោះអ្នកនឹងត្រូវបានដោះស្រាយច្រើនជាមួយនឹងពួកគេ
ប្រសិនបើខ្សែនេះកោងមានន័យថាគ្មានសុភមង្គលនិងដើរខុសផ្លូវមួយចំណុចទៀតគឺខ្សែសិល្បៈខ្សែសិល្បៈគឺចេញពីខ្សែគ្រោះកម្មនិងលាតសន្ធឹងទៅដល់ម្រាមដៃនាងប្រសិនបើខ្សែនេះជ្រៅហើយច្បាស់វាមានន័យថាអ្នកជាមនុស្សស្រឡាញ់សិល្បៈនិងប៉ិនប្រសប់ប្រសិនបើមានខ្សែផ្សេងទៀតមកកាត់ខ្សែសិល្បៈបានន័យថាអ្នកនឹងទទួលបានអត្ថប្រយោជន៍យ៉ាងច្រើនពីភាពប៉ិនប្រសប់របស់អ្នកប៉ុន្តែអ្នកនឹងមានជំនាញផ្សេងគ្នាអ្នកខ្លះបរមសុខក្នុងជីវិតរបស់អ្នកប្រសិនបើអ្នកគ្មានខ្សែសិល្បៈនេះខ្សែបាតបាវតខ្សែនេះគឺស្ថិតនៅជាប់ទៅនឹងខ្សែសិល្បៈខាងក្រោមនៃកូនដៃអ្នកមានសមត្ថភាពផ្នែកធ្វើមុខជំនួញប្រសិនបើជាខ្សែនេះវែងហើយដិតច្បាស់ខ្សែបាតស្ដើងមានន័យថាមនុស្សនេះចាប់អារម្មណ៍ទៅនឹងវិទ្យាសាស្ត្រប្រសិនបើខ្សែនេះជាប់ទៅនឹងខ្សែសិល្បៈនឹងខ្សែទ្រពមានន័យថាអ្នកនឹងទទួលបានលាភសំណាងពីមុខជំនួញឬក៏វិជ្ជាសាស្ត្ររបស់អ្នកចំណុចមួយទៀតគឺខ្សែសុខភាពមនុស្សភាគច្រើនខ្វះខ្សែប្រភេទនេះប៉ុន្តែប្រសិនបើអ្នកមានវាអ្នកនឹងប្រឈមបញ្ហាសុខភាពច្រើននិងបញ្ហាសរីរាង្គខាងក្នុងចំណុចមួយទៀតគឺខ្សែសុភមង្គលខ្សែនេះគឺមានលក្ខណៈកោងចំនួន4ចាប់ពីកដៃអ្នកនឹងមានសំណាងប្រសិនបើខ្សែនេះងាយនឹងមើលឃើញមួយទៀតគឺខ្សែរោគស្នេហាខ្សែនេះគឺស្ថិតនៅខាងក្រោមមេដៃប្រសិនបើខ្សែនេះមើលឃើញច្បាស់បានន័យថាអ្នកនឹងមានការបង្ហាញពីប្រតិកម្មអ្នកនឹងមានអារម្មណ៍ស្នេហាខ្លាំងប្រសិនបើខ្សែនេះច្បាស់ហើយវែងប្រសិនបើខ្សែនេះខ្លីហើយមិនច្បាស់អ្នកជាមនុស្សមានប្រតិកម្មតិចហើយប្រសិនបើអ្នកមានខ្សែសំណាញ់អ្នកច្រើនជួបទៅនឹងស្នេហាស្រឡាញ់គ្នាមួយផ្លែតមួយផ្លែតមួយទៀតគឺខ្សែជោគជ័យខ្សែតូចតូចចាប់ពីខ្សែក្បាលទៅដល់មរៀមដៃកណ្ដាលប្រសិនបើខ្សែនេះត្រង់មានន័យថាអ្នកមានមហិច្ឆតាច្រើននិងជាមនុស្សជោគជ័យប្រសិនជាខ្សែនេះមានខ្សែផ្សេងផ្សេងមកលាយឡំជាមួយនឹងគ្នានោះបានន័យថាអ្នកនឹងជួបឧបសគ្គច្រើនមុននឹងឆ្ពោះទៅរកភាពជោគជ័យជាចុងក្រោយគឺខ្សែរង្វង់ផ្កាយព្រះសុខខ្សែកោងនេះគឺស្ថិតនៅខាងក្រោមម្រាមដៃកណ្ដាលនិងម្រាមដៃនាងប្រសិនបើមានខ្សែរង្វង់នេះ3ទៅ4នោះបានន័យថាអ្នកនឹងជួបបញ្ហាការរស់នៅលំបាកជាមួយនឹងមនុស្សម្នាក់ប្រសិនបើខ្សែនេះជារង្វង់បិទជិតអ្នកជាមនុស្សដែលមានការខកស្នេហាផងដែរខ្សែពាក់កណ្ដាលរង្វង់មានន័យថាអ្នកនឹងយកឈ្នះលើភាពខូចចិត្តផងដែរបាទនេះគឺជាទម្រង់នៃខ្សែដៃដែលយើងមើលនៅខ្សែដៃខាងឆ្វេងគឺនៅដៃខាងឆ្វេងគឺដូចអ្វីដែលខ្ញុំរៀបរាប់ទាំងអស់នេះគឺដូចនៅក្នុងរូបភាពដែលជាឧទាហរណ៍1 2 3 4នេះបាទគឺលោកអ្នកអាចមើលពីដានចិត្តមនុស្សឬមើលពីការវិវត្តមនុស្សដែលតពីដូនតាមកគឺអតចរិតនិងមើលទៅថ្ងៃអនាគតតើយើងបែបណាខ្ញុំបាទក៏មិនដឹងថាវានឹងច្បាស់នឹងឈុតដោយ 100% ឬយ៉ាងណាទេគឺអត្ថបទនេះខ្ញុំដកស្រង់ចេញពីគេហទំព័រ page គំនិតនិងចំណេះដឹងផងដែរបាទបើសិនជាមានបញ្ហាចង់មើលហើយនឹងអានកាន់តែច្បាស់គឺអាចចូលទៅកាន់ page របស់គាត់ផ្ទាល់ផងដែរនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទមួយនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរ
បាទសូមអរគុណសូមជម្រាបលា